ខ្ញុំជាអ្នកសិល្បៈក៏ដូចជាមានជំនួយផ្សេងៗទៀតនោះសុខភាពនិងសម្រស់ក៏ដូចជាស្មារតីគឺសំខាន់មែនទែនសម្រាប់អ្នកខ្ញុំអញ្ចឹងគឺខ្ញុំតែងតែយកចិត្តទុកដាក់ហើយនៅក្នុងការថែរក្សាសម្រស់ក៏ដូចជាសុខភាពហ្នឹងគឺខ្ញុំជឿប្រើនៅផលិតផលធម្មជាតិចាអាហារបរិបូរណ៍អាយុពោអាយុពោអ្នកនរគឺល្អមែនទែនព្រោះអីនៅក្នុងអាយុពោគឺផ្សំឡើងពីរបស់ល្អៗដែលខ្មែរបុរាណរបស់យើងគឺជឿទុកចិត្តតែម្ដងដែលមាន
chư quấy mà đầy đó sạch chàm hay những khi ông tay tay nhằm chỉ riêng rồi thằng ngày tại mặt đòn chàng chẳng cứ lẽ cả nạ thật xoá hạt អាយុពោមិនត្រឹមតែជាប្រភេទអាហារបំពន់ធម្មជាតិដែលជំនួយទៅដល់កម្លាំងនិងស្មារតីប៉ុណ្ណោះទេប៉ុន្តែជួយដល់សុខភាពទៀតទប់ស្កាត់ជំងឺផ្សេងៗជាច្រើនដូចជាជំងឺមហារីកបំបាត់ការរលាកសន្លាក់ពង្រឹងភាពស៊ាំពន្យាភាពចាស់ជាដើមហើយសម្រាប់ស្រីៗយើងវិញគឺជួយឲ្យមករដូវបានទៀងទាត់ហើយបើសិនជាយើងចង់ទទួលបានប្រសិទ្ធភាពខ្ពស់នោះគឺយើងញ៉ាំឲ្យបានទៀងទាត់និយាយទៅព្រឹកឡើងគឺមុនញ៉ាំអាហារពេលព្រឹកហ្ន
chúng xin chào các bạn, ngóc nhé, đang mình xin chào bạn từ lời Yupo, ai cho từ kênh Facebook page Lời Cá, robot Vegeta Co LTD. Ok, xin chào.